ៀតដែលវាអនុកម្មដាក់នេះជាលំហាត់ដែលមានលក្ខណៈបបាក់យើមើលលំហាត់នេះខ្ញុំឲ្យទៅមកលំហាត់នេះលំហាត់យ៉ាងម៉េចលំហាត់នេះមានលំហាត់ច្រើនដែលខ្ញុំបញ្ជាក់ឲ្យខ្លីខ្លីឥឡូវគេអនុកម្មនេះតបអនុកម្មនេះមុននឹងគៀបនេះ derivative យើងត្រូវពិនិត្យដល់អនុកម្មនេះជាផលបូកឬផលគុណវាជាផលគុណផលគុណប្រមាណទូ3ទូនេះផលគុណ3ទូ x ការ៉េផង cos នេះ x ផង sin នេះ x ផង derivative ផលគុណ3ទូបើ3ទូធម្មតារោ derivative គេមិនដែររោ3ទូគេរោ derivative 2ទូព្រោះយើងមានតាយើងមានតានេះរូបមុននេះអុយវេចឹង2ទូចឹងខ្ញុំផ្ដុំវាផ្ដុំអានេះទៅមកទូបានហើយខ្ញុំផ្ដុំអានេះទៅមកទូបើអុយស្មើប៉ុណ្ណឹងអុយព្រៀងស្មើប្រមាណអានេះអុយមែនតែវាទៅជាផលគុណទៀតហើយវាទៅជាអានេះវាទៅជាវាទៅជាអីវាទៅជាទូនេះគុណនឹងទូនេះចឹង derivative នេះគឺ 2x ស្មើនឹង cos x រោ derivative នេះម្ដងគឺ derivative cos ទៅដក sin អញ្ចឹងគ្រាន់តែអុយស្មើប៉ុណ្ណឹងយើងរកអុយព្រីមដោយលំបាកផងចង់រកអុយព្រីមគឺត្រូវប្រើផលគុណមកលក្ខទៀតណាឥឡូវ v ស្មើ sin x ស្មើ sin x v ព្រីមស្មើ cos x អញ្ចឹងបើខ្ញុំតាងអានេះក្នុង3ទួនេះខ្ញុំបកកាប់នេះ2ទួមែនតែក្នុងនេះទៅបកកាប់ទៅដល់ដោយផលគុណទៀតណាបើខ្ញុំតាមអុយវេខ្ញុំប្រើនេះអញ្ចឹងពេលនេះអុយព្រីមខ្ញុំយកមកដាក់នេះនិយាយនេះអុយព្រីមហ្នឹងណាអុយព្រីមខ្ញុំប្រមកអបទុំនេះអុយព្រីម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 វេវេនេះគឺអីវេស៊ីនអីសំដៅនេះស៊ីនអីអុយព្រីមនេះអុយព្រីមមកអបទុំនេះដែលខ្ញុំប្រោនេះគុណនឹងស៊ីនអីគុណនឹងស៊ីនអីថែម x មួយទៀតគុណស៊ីនអីគុណស៊ីនអីបាទ sin x sin ដែរ sin x con sin x con sin x បូកបូក v prime v prime គឺ cos x con នឹងអុយអុយដែលយើងតាមឯករេបណាឥឡូវខ្ញុំ sin x con ទៅវា 2x sin x cos x អានេះ con ទៅវាទៅជាអ៊ីការ៉េស៊ីនការ៉េបូស៊ីនអ៊ីកូនស៊ីនអ៊ីស៊ីនការ៉េបូអ៊ីការ៉េកូមើលគេអាចបំបត្តិដាក់បានអានេះវាទៅជាវាតែម៉េចគេមើល 2x ស៊ីនអ៊ីកូអ៊ីស៊ីនអ៊ីកូអ៊ី2ស៊ីនអ៊ីកូអ៊ីណែអីខ្ញុំដាក់នេះអីខ្ញុំដាក់នេះ2 sin x cos x នេះ2 sin x cos x វាមកពី sin 2x គេបែកសម្រួលឲ្យខ្លីចឹងបូកបូក x ការ៉េខ្ញុំយកក្រដាសថានៅសល់ cos ការ៉េ x ដល់ sin ការ៉េ x sin ការ៉េ x អញ្ចឹង cos ការ៉េ x ដល់ sin ការ៉េ x មកពី cos 2x ទៀតអញ្ចឹងលទ្ធផលវាទៅជាខ្លីទៅជាចឹងអញ្ចឹងបើសិនតែយើងមកមកលាក់យើងពលៀនទុកចោលតំណឹងទុកតំណឹងចាប់ក្បាលនេះយកនេះគឺជាលទ្ធផលក្បាលយកនឹងលទ្ធផលបើយើងមិនច្បាស់រស់ទុកអញ្ចឹងក្បាលនេះគេឲ្យត្រូវនេះបើយើងកាត់បកកែទៀតយើង
បង្រួមលទ្ធផលឲ្យខ្លីរហូតដល់ហ្នឹងកាន់តែប្រសើរបើយើងអត់ចេះចាប់តែមិនឈប់តែបើយើងមិនប្រកបឥឡូវនេះជារបៀបរោ derive នេះខ្ញុំពី3កត្តានេះខ្ញុំទៅជាខ្ញុំបដុំវាទៅជា2តួផលគុណ2តួហើយខ្ញុំខ្ញុំរោ derive ប៉ុន្តែអាខ្លះបកកាយគេចេះទៀតគេថាចេះគេមើលនេះគេអាចសេអ្នកគេអ៊ីក្រេខ្ញុំសេចឹងអ៊ីក្រេកូអេស៊ីតអេហ្នឹងវាមកពីនេះពពោពីពោថាsin 2x មកពី sin 2x មកពី2ដង cos sin x អពីសិនគឺ sin 2x sin 2x sin 2x ស្មើនឹង2ដង cos 2ដង cos sin x អញ្ចឹង sin x យកស្មើនឹង cos x sin x ស្មើនឹង sin 2x ស្មើនឹង sin 2x ចែកខ្ញុំចែកទៅ2ចែកទៅ2ចែកទៅ2ពេលសម្គាល់ចែកទៅ2ទៅ cos x sin x ស្មើនឹង sin 2x ចែកទៅ2ខ្ញុំសេបដល់នេះសេបដល់នេះខ្ញុំអាចយកវាទៅជា2តួអ៊ីក្រេធ្វើយ៉ាងនេះខ្ញុំបានតែពីរតួទេផលគុណពីពីកតាអាផលគុណនេះហៅកតាមិនហៅតួទេពីកតាអញ្ចឹងខ្ញុំរក derive នេះជាផលគុណនៃពីកតាហើយ derive នេះ derive នេះវាទៅជា x sin 2x បូក derive sin ទៅ cos derive នេះស្មើប៉ុណ្ណេះប៉ុន្តែវាមានតែមេគុណអានេះຕົកដែរចាំខ្ញុំអាចគុណនេះមកបូក2 2សម្ងួតអស់នៅសារប៉ុណ្ណឹងចុងក្រោយខ្ញុំលើកផលចេញមកគឺប៉ុណ្ណឹងហើយឃើញលើកផលនេះចាំមកមេដោលើកផល x sin 2x ស្មើនឹង x ការ៉េដោតទៅនឹងលើកផលដែលខ្ញុំរកនេះ x sin 2x បូក x ការ៉េកុំដូចនេះនេះជាលើកផលនេះឥឡូវខ្ញុំមើលមួយទៀតនេះជាអនុគម20នេះជាអនុគមលម្បាដែលមាន3កត្តាអញ្ចឹងគឺយើងរកបានតាមពីរបៀបចាស់អាការៈមានផលគុណ3កត្តាខ្ញុំទៅចាត់ទុកវា2កត្តាយកអាណាផ្ដុំអាណាសិនទៅចំពោះអនុគមនេះចំពោះអនុគមនេះគឺប្រើអនុគមបដាគឺអុយឯងសំខាន់កត្តាគឺអុយគឺខ្ញុំតាង y y ព្រីមគឺវាមែនកោសវាកោសអាហ្នឹងតែមានអុយព្រីមកតាគឺរកអុយព្រីមរកអុយព្រីមគឺអុយព្រីមវាស្មើប៉ុណ្ណេះមិនក៏ស្មើប៉ុណ្ណេះមកពីខ្ញុំដឹងហើយ derivative នេះគឺស្មើប៉ុណ្ណឹងដើម្បីរកហ្នឹងគឺយើងត្រូវរកវិធីណាទី1ខ្ញុំអាចសរសេរយ៉ាងម៉េចខ្ញុំអាចសរសេរខ្ញុំអាចសរសេរចេះក៏បានខ្ញុំចាត់ទុកវាជាហោចៃក៏បានអុយ v អុយស្មើនឹង1អុយព្រីមខ្លះហ្នឹង0 v ស្មើប៉ុណ្ណឹងខ្ញុំរកវិធីនេះរកណែទៅរកថ្មីគឺប៉ុណ្ណឹងកាលណារកបានប៉ុណ្ណឹងខ្ញុំយកមកដាក់ក្រោយនេះទៅលទ្ធផលគឺនេះយកមកដាក់នេះទៅដូចគ្នាដែរចំពោះអនុគមនេះខ្ញុំដឹងថាធ្វើម៉េចខ្ញុំតាអុយអាហ្នឹងតាអុយលើអាហ្នឹងណានេះតាអុយលើអាហ្នឹងអញ្ចឹងអុយព្រីមធ្វើម៉េចខ្ញុំរកអុយព្រីមមិនឃើញ
រអុយព្រីមឃើខ្ញុំតាអុយលើហ្នឹងតែអុយព្រីមតើមិនរអុយឃើអុយព្រីមគឺឃើគឺឯងអុយព្រីមស្មើហ្នឹងគឺក្រុមនេះវាមានអុយព្រីមដើម្បីរអុយព្រីមវាចូលអីចូលមកកលាក់ទៀតដើម្បីរអុយព្រីមវាមានតៃស៊ីនេះអានេះទៀតអញ្ចឹងស៊ីនេះអានេះនេះស៊ីនេះស៊ីនេះនេះដែលវាមិនប្រាស់នេះដែលវាប៉ះនេះចឹងរ៉ាឌីកាល់ហ្នឹងខ្ញុំមកដេរីវេខ្ញុំរកបានហើយខ្ញុំយកមកដាក់អញ្ចឹងពីរ៉ាឌីកាល់នេះអញ្ចឹងលំហាត់នេះវាតាក់ទងគ្នាដែរតាមនេះតាក់ទងគ្នាបើយើងអត់រកអានេះទេអត់រកនេះមុនទេយើងចង់រកអុយព្រីមនេះគឺត្រូវការឆ្លងកាត់ហ្នឹងណា